បាទអញ្ញាតគឺវាជួប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីបាទជូនស្វាគមន៍មកកាន់ Channel ខ្មែរ New Delhi ទៀតហើយបាទចម្លើកនៅអត្ថបទដ៏ស្រង់ខ្លីៗមួយចំនួនមកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់ដែលវត្តទី1 Clinic កែសម្ផស្ស DR Professional ចំនួន6ទីតាំងគ្មានច្បាប់អនុញ្ញាតមិនអញ្ចឹងទៅវិញអត់អីបានជា Clinic DR Professional បើក16ទីតាំងបើជាអត់មានច្បាប់ពីក្រសួងសុខាភិបាលបែបនេះទៅវិញដែល clinic នេះផងដែរបើតាមឲ្យដឹងគឺជារបស់លោកបច្ចៈបណ្ឌិតសែមរតនាហើយត្រូវបានគេស្គាល់ថាជាអ្នកលេងបណ្ដាញសង្គមដ៏ល្បីឈ្មោះជាអ្នក creator បាទជាអ្នកផ្ដល់ការអប់រំជាច្រើនលើបណ្ដាញសង្គមផងដែរស្រាប់តែថ្មីៗនេះ clinic របស់លោកត្រូវបានក្រសួងសុខាភិបាលបាទរកឃើញថាអត់មានច្បាប់បាទត្រឹមត្រូវនោះទេបាទតើបែបណាចឹងប្រិមិត្តយើងមកតាមដានលម្អិតដូចតទៅនឹងពេញ clinic កែសម្ផស្ស DR Professional ចំនួន6ទីតាំងផ្សេងគ្នាក្នុងរាជធានីភ្នំពេញនិងនៅតាមបណ្ដាខេត្តរបស់លោកវេជ្ជបណ្ឌិតសែមរតនាត្រូវបានក្រសួងសុខាភិបាលសម្រេចបិទផ្អាកអាជីវកម្មក្រោយរកឃើញថាគ្មានលិខិតអនុញ្ញាតពីក្រសួងសុខាភិបាលនិងផ្សព្វផ្សាយចែកចាយនិងលក់ឱសថនិងផលិតផលគ្មានបញ្ជីការពីក្រសួងសុខាភិបាលតាមសេចក្តីប្រកាសរបស់ក្រសួងសុខាភិបាលមជ្ឈមណ្ឌលថែរក្សាសម្ផស្សនិង clinic ថែរក្សាកាយសម្ផស្ស DR Professional របស់លោកបច្ចៈបណ្ឌិតសែមរតនាចំនួន6ទីតាំងដែលគ្មានលិខិតអនុញ្ញាតពីក្រសួងសុខាភិបាលនិងផ្សព្វផ្សាយចែកចាយនិងលក់ឱសថនិងផលិតផលគ្មានបញ្ជីការពីក្រសួងសុខាភិបាលមានដូចជាទី1 clinic DR Professional ស្ថិតនៅផ្ទះលេខ104គុំកម្មកោសង្កាត់ស្វាយប៉ាវក្រុងបាត់ដំបងទី2 clinic DR Professional ផ្ទះលេខ84ផ្លូវលេខ210ភូមិថ្មី1សង្កាត់តាខ្មៅក្រុងតាខ្មៅខេត្តកណ្ដាលទី3 clinic DR Professional ផ្ទះលេខ111ផ្លូវលេខ155សង្កាត់ទួលទំពុង1ខណ្ឌចំការមូនរាជធានីភ្នំពេញទី4 clinic DR Professional តាមផ្លូវជាតិលេខ 6A ភូមិសាលាកន្សែងសង្កាត់ស្វាយដង្គង់ក្រុងសៀមរាបខេត្តសៀមរាបទី5 clinic DR Professional នៅផ្សារទំនើប Fori ផ្លូវឯករាជ្យភូមិ1សង្កាត់លេខ3ក្រុងព្រះសីហនុទី6 clinic DR Professional នៅផ្ទះលេខ68ផ្លូវសូរិយវរ្ម័នផ្លូវទី1សង្កាត់វេលវងក្រុងកំពង់ចាមការសម្រេចបិទផ្អាកអាជីវកម្មខាងលើបានធ្វើឡើងកាលពីថ្ងៃទី7ខែសីហាឆ្នាំ2024កន្លងមកបាទប្រិមិត្តនេះគឺតើតើនឹងករណីបិទផ្អាកអាជីវកម្មរបស់clinic ថែរក្សាសម្ផស្សរបស់លោកវេជ្ជបណ្ឌិតបាទសែមរតនាជាអ្នកលេងបណ្ដាញសង្គមជាអ្នក creator ដ៏ល្បីឈ្មោះមួយរូបផងដែរមិនដឹងថាយ៉ាងណាអគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតឡើងមិនតិលហើយតារាប្រុសប៉ែនភក្សុធិរិទ្ធថាថ្ងៃនេះជាថ្ងៃពិសេសនិងអគុណដល់អុកញ៉ាអ៊ីនសឺមីដែលចូលមកបែបនេះឡើងមន្ទិលទៀតហើយនៅថ្ងៃទី17តារាប្រុសរូបសង្ហាប៉ែនភក្សុធិរិទ្ធបាននិយាយថានៅថ្ងៃទី17នេះជាថ្ងៃពិសេសហើយលោកក៏បានអរគុណដល់អ្នកជំនួញមានទ្រព្យសម្បត្តិស្ដុកស្ដម្ភអុកញ៉ាអៀនសៅមីដែលបានចូលមកជីវិតរបស់លោកថែមទៀតអ្នកគ្រប់គ្រងជាច្រើនសុទ្ធតែសម្ដែងការជូនពរនិងអបអរសាទរដល់គូស្នេហ៍មួយនេះតារាសម្ដែងប៉ែនភក្សុធិរិទ្ធជាតារាប្រុសទី3ដែលបានភ្ជាប់ស្នេហ៍ជាមួយអ្នកជំនួញអនឡាញល្បីឈ្មោះដែលកន្លងមកមានដូចជាលោករស់រាជសារនិងលោកបរិជាដើម
អ្វីជាការកត់សម្គាល់ក្រោយរក្សាភាពស្ងប់ស្ងាត់មួយរយៈនៅថ្ងៃទី17នេះតារាប្រុសរូបនេះបានបង្ហោះសារយ៉ាងផ្អែមល្ហែមថាថ្ងៃទី17ខែសីហាឆ្នាំ2024ជាថ្ងៃពិសេសអរគុណដែលអូនចូលមកជីវិតបងក្រៅពីសារនេះលោកក៏បានបញ្ជាក់ថាថ្ងៃនេះជាថ្ងៃពិសេសអ្វីសម្រាប់លោកនិងអ្នកលក់អនឡាញអ៊ីនជឺមេឡើយទោះជាការប្រកាសចំណងស្នេហ៍រួមនឹងការទម្លាយវីដេអូបែបស្វិចស្វិចក្តីតែលោកប៉ែនភក្ត្រសុធិរិទ្ធនិងអ្នកលក់អនឡាញអ៊ីនជឺមេមិនបានបញ្ជាក់ថាពួកគេភ្ជាប់ស្នេហ៍ជាមួយគ្នាតាំងពីពេលណានោះទេអ្នកគាំទ្រជាច្រើនបានបង្ហាញការត្រេកអរនិងសរសើរពីសំណាងរបស់លោកប៉ែនភក្ត្រសុធិរិទ្ធដែលកំពុងតែឡើងកូតខ្លាំងបែបនេះព្រោះនោះណាក៏ដឹងថាអ្នកលក់អនឡាញអ៊ីនជឺមីជាអ្នកចំនួនដែលមានទ្រព្យសម្បត្តិមិនចាញ់ស្ថៃនេះប្រមាណឡើយបើទោះបីលោកស្រីមានកូន3ទៅហើយក្តីតែសម្រស់នៅតែស្អាតផុសផង់និងតាក់ទាញផងដែរគួរដឹងផងដែរថាតារាប្រុសដែលមានភាពបិឈ្មោះលោកប៉ែនភក្ត្រសុធិរិទ្ធមិនមែនជាតារាដែលមានជីវិតហៃសូដោយមិត្តរួមអាជីពដតៃឡើយបើទោះបីលោកប្រឡូកក្នុងការងារសិល្បៈជាច្រើនឆ្នាំក្តីបាទប្រិមិត្តនេះគឺតកតើនឹងការចាប់អារម្មណ៍ទៅនឹងគូស្នេហ៍ដ៏ស្វិចបាទប៉ែនហែមគឺលោកប៉ែនសភសុធិរិទ្ធនិងអ្នកអុកញ៉ាអៀនសឹងមីឃើញថាបាទស្រស់ស្អាតស័ក្តិសមនឹងគ្នាមែនតើអរគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទខ្លីទាំងពីរនេះ